សួស្តីបងប្អូនថ្ងៃនេះផ្ញើឲ្យបានផ្ញើចេញពីផ្ទះចកាមករយៈហ្នឹងរៀងរវល់បន្តិចបើតបឆាតមិនតាន់តបឆាតទៀតយ៉ាងអស្ចារ្យណាបងប្អូននេះនេះផ្ទះចកាខ្ញុំមកថ្ងៃនេះងាប់លោកអស់ពី3ទៀតអេដល់ហើយសិតធ្នាក់នេះអីវ៉ាន់ត្រូវចេញដងសាវ7ម៉ែត្រ8ម៉ែត្រហើយនេះអីវ៉ាន់ស្តុកថ្មីមកយូរប៉ុន្តែអត់ដែរបានផុសត្រង់ទលាយខ្លាំងណាកតុយវែងអត់បាក់ទេហើយនេះលុបប៉ពេចអានេះធ្នាក់ប៉ពេចខ្ញុំទេមហាស្រួលលេងនេះហើយលុបហ្នឹងមកឈុតវាគឺអញ្ចឹងមានកំប៉ុង2មានកណាត់ក្របកណាត់ក្របមានខ្សែរូតអីត្រឹមត្រូវមិនឲ្យលុបហ្នឹងអត់បកងណាបកងបងប្អូនដាក់ខ្លួនឯងមានកំប៉ុងទឹកកំប៉ុងយន័យអញ្ចឹងទៅហើយអីវ៉ាន់មានស្រាប់ហើយលុបនេះអត់មានច្រើនទេផ្ញើតែមួយថ្ងៃអស់ហើយខ្ញុំអត់ដឹងថាបងប្អូនណាខ្លះកំងទេខ្ញុំអត់ចាំប៉ុន្តែលុបនឹងត្រូវផ្ញើបើមានអ្នកយកគឺអស់មានតែផុសវីដេអូទៅគឺអស់ហើយអានេះផ្ញើចេញពីផ្ទះជាការអីវ៉ាន់សាមានស្រាប់ទាំងអស់ហើយដូចខ្ញុំនិយាយអញ្ចឹងតបឆាតតន់តន់អធិស្ស្រ័យផងបងប្អូនណែណែសិតអីវ៉ាន់ថ្មីសិនអត់បានផុសលុបស្លឹកនៅជាងៃជាងាងពេញនេះ2 4 6គ្រឿងកច្រែងនៅទាំងអស់ដងសាវអីមាននិយាយទៅកំ ple ហ្មងណាអីវ៉ាន់នៅតដែលប៉ុន្តែគាត់ខ្ញុំអត់បានផុសអត់មានពេលផុសឬក៏តបយឺតតបអីយ៉ាងទៅពូខែនេះខែរវល់ហើយអីវ៉ាន់នៅតដែលទេម៉ែគ្រឿងប្រើប្រាស់នៃជការណាប្រើមិនសួរថាតេតតំណោះពួកនេះនេះអីវ៉ាន់ចេញដាក់ឡានយកផ្ញើនៅនេះវរៈបុណ្យធម្មរៀងឆ្ងាយតិចដាក់ឡានទៅ